ជំពូក12ទ្រង់ក៏ចាប់តាំងមានបន្ទូលទៅគេជាពាក្យព្រាប្រដូចថាមានមនុស្សម្នាក់ដែលដាំចំការទំពាំងបាយជូរគាត់បានធ្វើរបងព័ទ្ធជុំវិញព្រមទាំងជីកទីជាន់ផ្លែនិងសង់ប៉មហើយប្រវាស់ទៅឲ្យពួកអ្នកធ្វើចំការរួចចេញពីស្រុកនោះទៅដល់រដូវហើយគាត់ចាត់បាវម្នាក់ទៅឲ្យពួកអ្នកធ្វើចំការដើម្បីនឹងទទួលផលខ្លះពីពួកអ្នកទាំងនោះតែគេចាប់បាវនោះវាយហើយឲ្យត្រឡប់ទៅវិញទៅទេគាត់ចាត់បាវមួយទៀតឲ្យទៅឲ្យគេតែគេចោលបាវនោះនឹងថ្មទាំងវាយក្បាលហើយបណ្ដេញឲ្យទៅវិញទាំងជេរប្រមាថផងគាត់ក៏ចាត់ម្នាក់ទៀតតែគេសម្លាប់អ្នកនោះបងក៏បានចាត់ជាច្រើនអ្នកទៅទៀតខ្លះត្រូវគេវាយខ្លះត្រូវគេសម្លាប់ចោលគាត់នៅមានកូនសម្លាញ់តែមួយក៏ចាត់កូននោះឲ្យទៅឯគេក្រោយបងអស់ដោយគិតថាគេនឹងកោតខ្លាចដល់កូនអញតែពួកអ្នកធ្វើចំការនោះគេនិយាយគ្នាថានេះជាកូនក្រុងមរតកចូលយើងសម្លាប់វាចេញនោះមរតកនេះនឹងបានមកលើយើងរាល់គ្នាវិញរួចគេចាប់កូនគាត់សម្លាប់បោះចោលទៅក្រៅចំការទៅដូច្នេះតើម្ចាស់ចំការនឹងធ្វើដូចម្តេចគឺគាត់នឹងមកបំផ្លាញពួកអ្នកធ្វើចំការនោះរួចប្រវាស់ទៅឲ្យអ្នកឯទៀតវិញតើអ្នករាល់គ្នាមិនបានមើលបទគម្ពីរនេះផងទេឬអីដែលថាថ្មដែលពួកជាងសង់ផ្ទះបានចោលចេញនោះបានត្រឡប់ជាថ្មជ្រុងយ៉ាងឯកការនោះគឺព្រះអង្គម្ចាស់ទ្រង់បានធ្វើហើយជាការអស្ចារ្យនៅភ្នែកយើងខ្ញុំគេក៏រកឱកាសចាប់ទ្រង់ព្រោះដឹងថាទ្រង់មានបន្ទូលពាក្យព្រាបនោះដាក់គេប៉ុន្តែគេខ្លាចវងមនុស្សរួចគេដើរចោលទ្រង់បាត់ទៅគេបានចាត់ពួកផារីស៊ីខ្លះនិងពួកហេរ៉ូតខ្លះទៅឯព្រះយេស៊ូវដើម្បីនឹងចាប់ព្រះបន្ទូលអ្នកទាំងនោះក៏មកឯទ្រង់ទូលថាលោកគ្រូយើងខ្ញុំដឹងថាលោកពិតត្រង់ហើយថាលោកមិនអំពលដល់អ្នកណាសោះពីព្រោះលោកមិនយល់មុខមនុស្សលោកទេលោកបង្រៀនតែពីផ្លូវព្រះតាមសេចក្តីពិតប៉ុណ្ណោះដូច្នេះតើមានច្បាប់នឹងបងពុនថ្វាយសេសាឬទេតើត្រូវបងឬមិនត្រូវបងប៉ុន្តែទ្រង់ស្គាល់ពុតមីយារបស់គេក៏មានបន្ទូលថាហេតុអ្វីបានជាលបងលោកខ្ញុំចូលយកប្រកៈធំមកឲ្យខ្ញុំមើលគេក៏យកមករួចទ្រង់មានបន្ទូលសួរថារូបនេះនិងឈ្មោះនេះតើជារបស់អ្នកណាគេឆ្លើយថារបស់សេសានោះទ្រង់តបទៅវិញថាចូលថ្វាយរបស់សេសាទៅសេសាទៅហើយរបស់ព្រះទៅព្រះវិញគេក៏អស្ចារ្យនឹងទ្រង់ឯពួកសាឌូស៊ីដែលថាគ្មានសេចក្តីរស់ឡើងវិញគេក៏មកទូលសួរទ្រង់ថាលោកគ្រូលោកម៉ូសេបានចែងទុកឲ្យយើងខ្ញុំថាបើបងរបស់អ្នកណាស្លាប់ចោលប្រពន្ធឥតមានកូននោះត្រូវឲ្យប្អូនយកប្រពន្ធគាត់ដើម្បីនឹងបង្កើតពូជឲ្យបងខ្លួនឥឡូវមានបងប្អូន7នាក់បងច្បងយកប្រពន្ធហើយស្លាប់ទៅឥតមានកូនប្អូនបន្ទាប់ក៏យកនាងនោះហើយស្លាប់ទៅឥតមានកូនដែរអ្នកទី3ក៏ដូចគ្នាអ្នកទាំង7នោះបានយកនាងតែគ្មានកូនមួយសោះក្រោយបងអស់មកនាងនោះក៏ស្លាប់ទៅដែរដូច្នេះដល់គ្រាដែលរស់ឡើងវិញតើនាងនោះត្រូវបានជាប្រពន្ធរបស់អ្នកណាក្នុងបណ្ដាអ្នកទាំងនោះពីព្រោះអ្នកទាំង7បានយកនាងគ្រប់គ្នាព្រះយេស៊ូវមានបន្ទូលឆ្លើយទៅគេថាដូច្នេះអ្នករាល់គ្នាភ័ន្តច្រឡំទីតើ
ពីព្រោះមិនស្គាល់គម្ពីរឬព្រះចេស្តានៃព្រះត្បិតកាលណាមនុស្សរស់ពីស្លាប់ឡើងវិញនោះមិនដែលយកគ្នាជាប្តីប្រពន្ធទៀតទេគេបានដូចជាទេវតានៅស្ថានសួគ៌វិញឯដំណើរដែលមនុស្សស្លាប់រស់ឡើងវិញនោះតើអ្នករាល់គ្នាមិនបានមើលរឿងពីគុំបន្លាដែលមាននៅក្នុងគម្ពីររបស់លោកម៉ូសេទេឬអីដែលព្រះទ្រង់មានបន្ទូលនឹងលោកថាអញជាព្រះនៃអាប់រ៉ាហាំជាព្រះនៃអ៊ីសាក់ហើយជាព្រះនៃយ៉ាកុបទ្រង់មិនមែនជាព្រះនៃមនុស្សស្លាប់ទេគឺជាព្រះនៃមនុស្សរស់វិញទេតើអ្នករាល់គ្នាភ័ន្តច្រឡំខ្លាំងណាស់នោះមានអាចារ្យម្នាក់ចូលមកឮជជែកគ្នាក៏យល់ឃើញថាទ្រង់បានឆ្លើយត្រូវចំរួចគាត់ទូលសួរទ្រង់ថាក្នុងបញ្ញត្តិទាំងប៉ុន្មានតើមានបទណាសំខាន់ជាងគេទាំងអស់ព្រះយេស៊ូវមានបន្ទូលឆ្លើយថាឯបញ្ញត្តិដែលសំខាន់ជាងគេនោះគឺថាចូលស្ដាប់ចុះអ៊ីស្រាអែលអើយព្រះអម្ចាស់ជាព្រះនៃយើងខ្ញុំទ្រង់ជាព្រះអម្ចាស់តែមួយព្រះអង្គទ្រង់ហើយឯងត្រូវស្រឡាញ់ដល់ព្រះអម្ចាស់ជាព្រះនៃឯងឲ្យអស់អំពីចិត្តអស់អំពីប្រលឹងអស់អំពីគំនិតហើយអស់អំពីកម្លាំងនៃឯងនោះហើយជាបញ្ញត្តិទី1ឯបញ្ញត្តិទី2ក៏បែបដូចគ្នាគឺថាត្រូវឲ្យស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងគ្មានបញ្ញត្តិណាទៀតធំជាងបទទាំងពីរនេះទេអាចារ្យនោះក៏ទូលទ្រង់ថាមែនហើយលោកគ្រូលោកមានប្រសាសន៍ត្រូវណាស់ថាមានព្រះតែមួយហើយក្រៅពីទ្រង់គ្មានព្រះណាទៀតសោះហើយដែលស្រឡាញ់ទ្រង់អស់ពីចិត្តអស់ពីប្រាជ្ញាអស់ពីព្រលឹងនិងអស់ពីកម្លាំងហើយដែលស្រឡាញ់អ្នកជិតខាងដូចខ្លួនឯងនោះវិសេសលើសជាងអស់ទាំងដងវាយដុតនិងយ៉ាញ់បូជាទាំងប៉ុន្មានទៅទៀតកាលព្រះយេស៊ូវបានឃើញថាគាត់ឆ្លើយដោយប្រាជ្ញានោះក៏មានបន្ទូលទៅគាត់ថាអ្នកមិនឆ្ងាយពីនគរព្រះទេរួចគ្មានអ្នកណាហ៊ានទូលសួរទ្រង់ទៀតឡើយកំពុងដែលព្រះយេស៊ូវបង្រៀនក្នុងព្រះវិហារនោះទ្រង់មានបន្ទូលសួរថាហេតុអ្វីបានជាពួកអាចារ្យថាព្រះគ្រីស្ទជាព្រះវង្សលួងដាវីតត្បិតលួងដាវីតមានបន្ទូលដោយនៅព្រះវិញ្ញាណបរិសុទ្ធថាព្រះអម្ចាស់ទ្រង់មានបន្ទូលទៅព្រះអម្ចាស់ខ្ញុំថាចូលឯងអង្គុយខាងស្ដាំអញទាល់តែអញដាក់ពួកខ្មាំងសត្រូវឯងឲ្យធ្វើជាកំណល់កល់ជើងឯងដូច្នេះបើលួងដាវីតនោះឯងទ្រង់បានហៅព្រះគ្រីស្ទជាព្រះអម្ចាស់នោះធ្វើដូចម្តេចឲ្យព្រះគ្រីស្ទធ្វើជាព្រះវង្សទ្រង់បានឯវង្សមនុស្សដ៏ធំនោះគេក៏ស្ដាប់ទ្រង់ដោយអំណរកំពុងដែលទ្រង់បង្រៀននោះក៏មានបន្ទូលទៅគេថាចូលប្រុងប្រយ័ត្ននឹងពួកអាចារ្យដែលគេចូលចិត្តពាក់អាវែងវែងដើរចុះឡើងហើយឲ្យគេកំណប់ខ្លួននៅទីផ្សារនិងអង្គុយទីមុខគេនៅក្នុងសាលាប្រជុំហើយនៅកន្លែងលេខ1ក្នុងការស៊ីលៀងគេឈរស៊ីផ្ទះស្ត្រីមេម៉ាយដោយសូត្រធម៌ឲ្យច្រើនដើម្បីដោះសារខ្លួនពួកអ្នកទាំងនោះនឹងត្រូវទោសធ្ងន់ជាងទៅទៀតគ្រានោះព្រះយេស៊ូវគង់ទល់មុខនឹងឃ្លាំងក៏ទតមើលទៅវងមនុស្សដែលគេដាក់ដងវាយក្នុងឃ្លាំងជាយ៉ាងដូចម្តេចមានអ្នកមានជាច្រើនគេដាក់ច្រើនតែមានស្រីមេម៉ាយក្រម្នាក់មកដាក់ទៅពីស្លឹងដែលត្រូវជាកន្លះសេនទ្រង់ហៅពួកសិស្សមកមានបន្ទូលថាខ្ញុំប្រាប់អ្នករាល់គ្នាជាប្រកាសថាស្រីមេម៉ាយក្រនេះបានថ្វាយលើសជាងអ្នកទាំងអស់ដែលដាក់ក្នុងឃ្លាំងត្បិតគេសុទ្ធតែយកពីរបស់ជាសំណល់ខ្លួនមកថ្វាយតែស្ត្រីនេះបានយកពីសេចក្តីកំសត់ខ្លួនមកថ្វាយវិញ
ឺជារបស់ដែលនាងមានទាំងប៉ុន្មានសម្រាប់ចិញ្ចឹមជីវិតខ្លួនផង